កម្មវិធីព័ត៌មានដោយពុនសុផាន់គណៈបក្សសង្គ្រោះជាតិមិនទាន់ឆ្លើយតបនឹងសំណើបកកាន់អំណាចរឿងសុំកែតម្រូវខ្លឹមសារពាក្យស្លោកអ្នកវិភាគសង្គមថាអ្នកនយោបាយកំពុងតែខ្លាចស្រមោលខ្លួនឯងអញ្ញាធិបតេយ្យឲ្យអ្នកបរិយាកាឡាចំនួន15គ្រួសារមួយខែទៀតដើម្បីចូលខ្លួនមកទទួលយកដំណោះស្រាយរបស់អញ្ញាធិបតេយ្យមនុស្សសំស្ងាត់ស្លាប់នៅក្នុងកោវិទ្យប្រយុទ្ធគ្នានៅភូមិមុននឹងចាក់ចេញពីម៉ាឡេស៊ីលោកទ
ក្នុងករណីដែលគណៈបកប្រឆាំងដ៏ធំមួយនេះមិនកែតម្រូវខ្លឹមសារពាក្យស្លោកថាដូមេឃុំបំរើបដាក់មេឃុំបំរើរាសម្រាប់គណៈបកកាន់អំណាចពាក្យស្លោកនេះមានចរិតញញឹងបង្កហេតុនិងប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីឃុំសង្កាត់នៅទូទាំងប្រទេសប៉ុន្តែអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានអះអាងថាពាក្យស្លោកនេះមិនមែនសំដៅលើមេឃុំរបស់គណៈបកនយោបាយណាមួយនោះទេវត្តសំណប់លំអិតព័ត៌មាន គឺនៅប្រមាណម៉ោង9:30របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងពិធីចេញសញ្ញាបត្រដល់និស្សិតបញ្ចប់ការសិក្សានៅឯមជ្ឈមណ្ឌលកោះពេជ្រ២ម្សិលមិញដោយបានរិះគន់ទៅលើគោលនយោបាយអធិភាព5ចំណុចរបស់គណៈបកសង្គ្រោះជាតិថាមានចរិតបង្កហេតុនោះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍មួយទៀតដោយទទូចឲ្យគណៈបកប្រឆាំងកែតម្រូវខ្លឹមសារពាក្យស្លោកនោះជាបន្ទាន់ជាពាក្យស្លោកដែលមានខ
ក្រុមប៉ាដាក់មិនខុសបំរើរៀងបើតាមមន្ត្រីគណៈបក្សសង្គ្រោះជាតិថាសារនយោបាយនេះខ្លីនឹងងាយស្រួលក្នុងការចងចាំឆ្លើយតបទៅនឹងសេចក្តីថ្លែងការណ៍របស់គណៈបក្សកាន់អំណាចនៅថ្ងៃនេះលោកចឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានលើកឡើងថាខ្លឹមសារនេះមិនបានសម្ដៅទៅដល់មេឃុំគណៈបក្សនយោបាយណាមួយនោះទេលោកបានស្នើត្រឡប់ទៅកាន់គណៈបក្សប្រជាជនកម្ពុជាវិញថាសូមឲ្យគណៈបក្សកាន់អំណាចពិនិត្យលើកខ
ដោយបានពិភាក្សាលើរបៀបវារៈដែលបានកំណត់ចំនួនពីរគឺការប្រកាសលើកទឹកចិត្តដល់ថ្នាក់ដឹកនាំឃុំសង្កាត់ក្រុងស្រុកខណ្ឌរាជធានីខេត្តដែលខិតខំនឹងដាក់ពាក្យសុំចុះបញ្ជីបេក្ខជនគណៈបកនយោបាយសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខនិងទីពីរគឺកំណត់ផែនការសកម្មភាពដើម្បីផ្សព្វផ្សាយគោលនយោបាយអាទិភាព5ចំណុចសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4មិថុនាខាងមុខ បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមមាននិងគម្រាមមេអង្គការសង្គមស៊ីវិលមួយថាមួយចំនួនថាកុំអោយលោកមាត់នៅក្នុងរឿងនយោបាយរួចមកអ្នកវិភាគសង្គមនយោបាយក៏បានស្ងាត់មាត់ឆឹងដែរតាំងតែពីម្សិលមិញរហូតដល់ព្រឹកនេះនៅលើទំព័រកាសែតនឹងតាមវិទ្យុអន្តរជាតិធំៗគឺគ្មានឡើយយោបល់របស់អ្នកវិភាគដែលគេធ្លាប់បានអាននិងស្ដាប់ឮដូចរាល់ដងក៏ប៉ុន្តែពួកគេទាំងនេះគឺនៅតែបន្តវិភាគនិងចេញមតិយោបល់ នៅលើបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនដដែលហេតុយុដំជួនសេចក្តីរីកាក្រៅពីការគម្រាមចំរបស់ប្រមុខរដ្ឋាភិបាលចំពោះអ្នកវិភាគរួមទាំងការព្រមានម្ដងទៀតនៅថ្ងៃទី6មីនាទៅលើប្រធានអង្គការសង្គមស៊ីវិលបានធ្វើឲ្យបណ្ឌិតមាសនេះអ្នកតាមដានការប្រវត្តិសង្គមហាក់លំបាកនៅក្នុងការតាក់ទងសុំការបញ្ចេញយោបល់ដោយរដងក៏ប៉ុន្តែបណ្ឌិតរូបនេះគឺនៅតែបន្តប្រើសិទ្ធិជាពលរដ្ឋរបស់ខ្លួនដោយបានបញ្ចេញសំណេរ
ដែលកំពុងតែស្ថិតនៅក្នុងស្ថានភាពខ្លាចស្រមោលខ្លួនឯងរមែងតែសំដែងចេញនៅភាពព្រួយបារម្ភនិងការប្រុងប្រយ័ត្នជានិច្ចហើយក៏បានប្រព្រឹត្តអំពើមិនសមផ្នែកជាច្រើនដែលអាចឲ្យសាធារណជនយល់ថាគាត់កំពុងតែមានការភ័យខ្លាចរហូតដល់ពេលខ្លះគាត់ត្រូវបាត់បង់ការគ្រប់គ្រងអារម្មណ៍ខ្លួនឯងផងក៏មាន ជាមួយគ្នានេះលោកមឿនតុលានាយកមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សសង្ត្រាល់សរសេរបែបប្រយោលថាមិនដឹងថាអ្នកណាចាញ់បោកអ្នកណាទេតែមើលទៅដូចជាចាញ់បោកគេច្រើនជាងហើយប្រហែលជាដឹងខ្លួនថាចាញ់បោកគេមិនហើយមើលទៅបានជាច្រឡោចរងាញ់ច្រងាងជំទាវមិនរើសទីកន្លែងអញ្ចឹងចំណែកអ្នកវិភាគផ្សេងទៀតផ្ដាំប្រតិកម្មចំពោះអ្នកនយោបាយដែលមិនឲ្យអ្នកផ្សេងលូកមាត់នៅក្នុងរឿងនយោបាយសាស្ត្រាចារ្យវិទ្យ
មួយភាសាអង់គ្លេសយ៉ាងខ្លីថាឆេមប្រែថាអាម៉ាស់ឬការអៀនខ្មាស់នឹងដោយសរសេរថាជាទូទៅអ្នកនយោបាយដែលមានចរិតអាក្រក់តែងតែមិនចង់ឲ្យប្រជាពលរដ្ឋខ្វាយខ្វល់រឿងនយោបាយទេគឺងាយពួកគេបោកប្រាស់និងគេប្រវាញ់ថវិកាជាតិបំផ្លាញធនធានធម្មជាតិឡើយ ដើម្បីបំរើមហិច្ឆតាពួកគេនិងក្រុមគ្រួសាររបស់ខ្លួនហេតុនេះបើពលរដ្ឋយល់ស្របឈប់ខ្វល់ខ្វាយពីរឿងនយោបាយគឺពួកគាត់នឹងរងគ្រោះដោយសារតែការដឹកនាំរបស់អ្នកនយោបាយទុច្ចរិតទាំងនោះមិនខាននេះបើតាមសារ Facebook របស់លោកមឿនតូឡារីឯប្រធានអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសុនជ័យសរសេរបែបចំអកថា មន្ត្រីឡាក៏បានចាប់អារម្មណ៍ពីការទម្លាយសារសម្ងាត់ជាសម្លេងថាឱកាសនេះគឺជាអាណត្តិនៃការបាយធ្លីជាការកត់សម្គាល់លោកសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយសូចន្ទានិងលោកឧបរៈអ្នកតាមដានការអភិវឌ្ឍសង្គមនិងអ្នកធ្លាប់តែវិភាគជាញឹកញយនៅតាមបណ្ដាញសង្គមនិងបណ្ដាញវត្ថុផ្សេងៗនៅក្នុង Facebook របស់ខ្លួននៅរយៈពេល2ថ្ងៃនេះគឺគ្មានបញ្ចេញយោបល់ចំពោះរឿងនយោបាយណាមួយដែលគួរឲ្យកត់សម្គាល់នោះទេ នៅថ្ងៃទី6មិនិលម្សិលមិញនៅក្នុងខេត្តកំពង់ស្ពឺក្រុមជំនាញស៊ីម៉ាក់បានរកឃើញក្របបែកទម្លាក់ពីយន្តហោះប្រភេទមួយរយៈ70គីឡូក្រាមមានទំហំនិងទម្ងន់ធ្ងន់ជាងក្របបែករកឃើញជាង10មួយដងនេះបើតាមលោកហេងរតនានាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាលោកបានសរសេរនៅក្នុងទំព័រ Facebook រហូតមកទល់នឹងពេលនេះអញ្ញាធរីធានីភ្នំពេញអះអាងថាបានដោះស្រាយបញ្ហាបរិយាកលាបានជាង90%ហើយនិងគ្រោងដោះស្រាយឲ្យបានចប់រួចរាល់នៅមុនបញ្ចប់អាណត្តិរបស់លោកអភិបាលរាជធានីភ្នំពេញប៉ាសុជាតវងចំណែកឯបញ្ហាដែលនៅសេសសល់គឺប្រជាពលរដ្ឋសហគមន៍បរិយាកលាចំនួន15គ្រួសារនៅក្នុងចំណោមប្រជាពលរដ្ឋ165គ្រួសារពុំទាន់ទទួលបានគោលនយោបាយដោះស្រាយបញ្ហារបស់អញ្ញាធរនៅឡើយទេដើម្បីពន្លឺនីតិវិធីអញ្ញាធរ បានដាក់កំហិតត្រឹមរយៈពេល1ខែឲ្យប្រជាពលរដ្ឋទាំង15គ្រួសារមកទទួលយកដំណោះស្រាយចាប់ពីពេលផ្សាយដំណឹងនេះតទៅសពពីសីលំអិតព័ត៌មាន តាមរយៈសន្និសីទសារព័ត៌មានអំពីការវិវត្តនៃការដោះស្រាយបញ្ហាបូរីកេឡានៅថ្ងៃទី7ខែមីនានេះលោកមានច័ន្ទចន្ទាអភិបាលរងរាជធានីភ្នំពេញបានអំពាវនាវឲ្យគ្រួសារបូរីកេឡាចំនួន15គ្រួសារដែលបន្តទទួលយកលទ្ធផលចុងក្រោយនៃការដោះស្រាយវិវាទដីធ្លីបូរីកេឡាឲ្យមកទទួលដំណោះស្រាយរបស់អាជ្ញាធរមិនលើសពីរយៈពេល1ខែគិតចាប់ពីថ្ងៃទី7ខែមីនានេះតទៅលោកមានច័ន្ទចន្ទាបានសង្កត់ធ្ងន់ទៀតថាបើប្រជាពលរដ្ឋទាំង
ប្រភេទទី 2 គឺទទួលបាន
ទីពីរប្រជាពលរដ្ឋចំនួន330នាក់ក្នុងប្រជាពលរដ្ឋដែលបានទទួលផ្ទះនៅបរិគិលាមានចំនួន38គ្រួសារតែមាន3គ្រួសារដែលបានជ្រើសរើសប្រយោគថវិកា1500ដុល្លារវិញទីពីរប្រជាពលរដ្ឋចំនួន34គ្រួសារជ្រើសរើសទៅរស់នៅសហគមន៍ម្ដងចំណែកប្រជាពលរដ្ឋប្រមទទួលថវិកា7000ដុល្លារចំនួន47គ្រួសារនិងប្រជាពលរដ្ឋចំនួន61គ្រួសារព្រមទទួលយកថវិកាចំនួន3000ដុល្លារអាជ្ញាធរក្រុងភ្នំពេញអះអាងថានឹងបញ្ចប់បញ្ហាដីធ្លីដរ៉ាំ
ដែលមានការចូលរួមពីដំណាងវិស័យឯកជនអង្គការក្រៅរដ្ឋាភិបាលនិងប្រជាកសិករមកពីតំបន់នានានៅក្នុងខេត្តបាត់ដំបងលោកប៉ាន់សុសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានលើកឡើងអំពីគោលនយោបាយរបស់រាជរដ្ឋាភិបាលនៅក្នុងការជំរុញវិស័យដំឡូងមីដែលជាដំណាំអាទិភាពទី2បន្ទាប់ពីវិស័យស្រូវដោយបានកំណត់នៅក្នុងយុទ្ធសាស្ត្រសមាហរណកម្មពាណិជ្ជកម្មកម្ពុជា CTIS សូមបញ្ជាក់ថាចាប់តាំងតែពីឆ្នាំ2011មកផ្ទៃដីដាំដុះដំឡូងមីបានកើនចាប់ពី40ម៉ឺនហិកតាដល់50,000,400ហិកតានៅក្នុងឆ្នាំ2015ហើយបានផ្ដល់ទិន្នផលសរុបដល់3លានតោនប្រទេសវៀតណាមនិងប្រទេសថៃជាទីផ្សារដ៏ធំសម្រាប់ផលិតផលដំឡូងមីកម្ពុជា ជាសំណាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនយោបាយពីវិបត្តិការទូតរវាងកូរ៉េខាងជើងនិងម៉ាឡេស៊ីក្រុមព្យុងយ៉ាងបានហាមឃាត់មិនអោយពលរដ្ឋម៉ាឡេស៊ីទាំងអស់ចាកចេញពីប្រទេសកូរ៉េខាងជើងឡើយនេះបើតាមប្រព័ន្ធផ្សព្វផ្សាយនៅថ្ងៃអង្គារនេះការហាមឃាត់មិនអោយជនជាតិម៉ាឡេស៊ីចាកចេញពីកូរ៉េខាងជើងនេះគឺកំពុងតែជំរុញអោយចំនួនការទូតរវាងប្រទេសទាំងពីរកាន់តែក្តៅឡើងៗក្រោយពីមរណភាពរ
ដែលកំពុងតែរស់នៅក្នុងប្រទេសកូរ៉េມັນអាចចាក់ចេញពីប្រទេសកូរ៉េខាងជើងបានទេរហូតដល់តែមានដំណោះស្រាយសមស្របណាមួយដែលត្រូវបានធ្វើឡើងរវាងប្រទេសទាំងពីរគូជំរាបជូនថាក្រោយហេតុការណ៍ឃាតកម្មលោកគីមចុងណាមគឺបានជំរុញឲ្យរដ្ឋាភិបាលម៉ាឡេស៊ីបណ្តេញឯកអគ្គរដ្ឋទូតកូរ៉េខាងជើងចេញពីទឹកដីរបស់ខ្លួនហើយកាលពីល្ងាចថ្ងៃទី 6 មិនិលម្សិលមិញមុននឹងចាក់ចេញពីទីក្រុងកូឡាឡាំពួរនៅប្រលានយន្តហោះល
ជាជនជាតិវៀតណាមស្ត្រីទាំងពីរអាចប្រឈមមុខនឹងទោសប្រហារជីវិតរបស់ម៉ាឡេស៊ីក្រុម
ក្នុងនោះ4នាក់បានរត់គេចពីម៉ាឡេស៊ីហើយក្រោយពេលសម្រេចឃាតកម្មរួចរាល់អាញាធិបតីម៉ាឡេស៊ីត្រូវបានដោះលែងបុរសជនជាតិកូរ៉េខាងជើងម្នាក់ដោយសារតែពុំមានភស្តុតាងដាក់បន្ទុកគ្រប់គ្រាន់ដោយឡែកចំនួនការទូតរវាងប្រទេសទាំងពីរបានរៀលដាលទៅដល់ការប្រកួតកីឡាបាល់ទាត់ជម្រុះពានរង្វាន់អាស៊ីរដ្ឋាភិបាលម៉ាឡេស៊ីត្រូវបានសម្រេចហាមឃាត់មិនឲ្យក្រុមកីឡាករបាល់ទាត់ជម្រុះជាតិរបស់ខ្លួនទៅជួបប្
ដែលបានដាល់ថែមទៀតដើម្បីពង្រឹងសមត្ថភាពនៅក្នុងគោលដៅវាយប្រហារលើមូលដ្ឋានទ័ពរបស់អាមេរិកនៅក្នុងទឹកដីជប៉ុនខណៈដែលអន្តរជាតិកំពុងតែធ្វើការថ្កោលទោសចំពោះសកម្មភាពបាញ់មីស៊ីលរបស់ខ្លួននៅក្នុងទឹកដីកូរ៉េខាងជើងហើយនេះបើតាមការបញ្ជាក់របស់មេបញ្ជាការរបស់សហរដ្ឋអាមេរិកប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកកាលពីថ្ងៃច័ន្ទការប្រកាសរបស់សហរដ្ឋអាមេរិកធ្វើឡើងក្រោយពីកូរ៉េខាងជើងបានបា
ដែលបានបញ្ជាក់ថាមានអ្នកនៅក្នុងការប្រយុទ្ធគ្នាដ៏ហិង្សាមួយកាលពីម្សិលមិញរវាងក្រុមឧទាមជនជាតិភាគតិចនិងកងកម្លាំងសន្តិសុខភូមានៅតំបន់កូកាំងខាងជើងភូមានិងជិតព្រំដែនជាមួយចិននេះបើយោងតាមប្រភពរដ្ឋាភិបាលភូមានេះបានដាក់ជូនព័ត៌មានពីស្ដា យោងតាមសេចក្តីជូនដំណឹងនៅលើបណ្ដាញសង្គម Facebook របស់ការិយាល័យប្រមុខដឹកនាំភូមិលោកស្រីអង្សាន់សុជីក្រុមឧទាមប្រដាប់អាវុធយ៉ាងតិច 20នាក់ប៉ូលីស 5នាក់និងប្រជាជនស៊ីវិល 5នាក់បានស្លាប់នៅក្នុងការប្រឈមអាវុធដ៏កាចសាហាវមួយនៅលូកែដែលជាក្រុងដ៏សំខាន់នៅក្នុងរដ្ឋឆានកាលពីម្សិលមិញយោងតាមប្រភពដដែលដែលមានទាំងបង្ហាញរូបថតជាច្រើនសន្លឹកបង្ហាញនោះស្លាប់និងរងរបួសជាច្រើនអ្នកនោះភាគច្រើនគឺជាប្រជាជនស្លូត្រង
ពូទៀមនេះដែលខ្លះៗមានឯកសណ្ឋានពូលីសបានបើកការវាប្រហារតាំងពីព្រឹកព្រលឹមម្សិលមិញប្រឆាំងទៅលើប៉ុស្តិ៍ពូលីសនិងកងទ័ពភូមានានានិងបន្តមកទៅលើទីរំលីឋាននានាក្នុងក្រុងដោយបានបាញ់កាប់ភ្លើងធន់ធប់និងអាវុធធន់ស្រាលពេញមួយថ្ងៃម្សិលមិញចំណែកប្រភពយោធាភូមាវិញដែលជួននឹងរដ្ឋាភិបាលមានបារាំង AFP បានបញ្ជាក់ថាការវាប្រយុទ្ធនៅតំបន់លូកែគឺដើម្បីការពារខ្លួនប្រឈមមុខនឹងការវាយលុករបស់ពួកសត្រូវគូរំលឹកថាការប្រឈមអាវុធរវាងកងទ័ពភូមានិងកងសម្ព័ន្ធភាគខាងជើងបានកាន់ចំនួនកាន់តែច្រើនឡើងនៅក្នុងរដ្ឋឆានចាប់តាំងពីចុងឆ្នាំ2016មកនិងបណ្ដាលឲ្យមានស្លាប់ជាង150នាក់នៅតាមតំបន់ព្រំដែន វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ច្បាប់តតទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយញឹមសុផលនៅថ្ងៃនេះសុផលលើកឡើងអំពីស្ត្រីនៅក្នុងឆាកនយោបាយខ្មែរទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិនៅមានតិចតួចជាប់ទៅនឹងបរិបន្តមកគឺជានីតិទេសនាព្រឹត្តិការណ៍កម្ពុជាហេតុយុដំសំជួលបទវិភាកស្ដីពីពន្ធលើភាពយន្ត
ដែលគួរឲ្យកត់សម្គាល់នោះទេអ្នកខ្ញុំហ្វេសប៊ុកនៅថ្ងៃនេះគឺជាភារៈរបស់វ៉ាសំណាប់និងខ្ញុំបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិអសរសិល្ប៍ខ្មែររបស់ប៉ុនឌីកអនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
ការចូលរួមរបស់ស្ត្រីនៅក្នុងសកម្មភាពសង្គមនិងនយោបាយនៅមានកម្រិតនៅឡើយបើនិយាយពីសមភាពយេនឌ័រនៅក្នុងឱកាសទិវាសិទ្ធិស្ត្រីអន្តរជាតិខួបលើកទី601ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី6មីនាស្អែកនេះក្រុមអង្គការសង្គមស៊ីវិលនិងអ្នកពាក់ព័ន្ធផ្សេងៗមើលឃើញថាស្ត្រីត្រូវគេផ្ដល់សិទ្ធិចូលរួមនៅក្នុងវិស័យនយោបាយនៅមិនទាន់បានពេញលេញដោយបរិបទនៅឡើយទេដែលឡែកក្រសួងកិច្ចការនារីបានឲ្យដឹងថាការចូលរួម
ដែលបានចូលរួមក្នុងកិច្ចអភិវឌ្ឍន៍របស់ស្ត្រី ការពីថ្ងៃម្សិលមិញដែរលោកហេងសំរិនប្រធានរដ្ឋសភាបានមានប្រសាសន៍ថាគោលនយោបាយស្តីពីការលើកកម្ពស់ស្ត្រីត្រូវបានបញ្ជ្រាបក្នុងគោលនយោបាយជាតិសំខាន់ៗដូចជាផែនការយុទ្ធសាស្ត្រដំណាក់កាលទី4របស់រដ្ឋាភិបាលនីតិកាលទី5នៃរដ្ឋសភាជាពិសេសផែនការអភិវឌ្ឍជាតិឆ្នាំ2019-2030ដែលជាផែនការជាក់លាក់របស់ជាតិផ្ដោតលើបញ្ហាបញ្ជ្រាបយេនឌ័រជាបញ្ហាអន្តរវិស័យត្រូវបានដាក់ចូលនៅក្នុងគោលនយោបាយនិងកម្មវិ
ហើយយើងមើលពីអាកាសធាតុអាណត្តិទី5នេះគឺពីព័ន្ធ13នេះវាឃើញទូលេខត្រីបានធ្លាក់ចុះជាងអាណត្តិមុនដែរហើយខ្ញុំហើយនឹងអង្គការសង្គមស៊ីវិលផ្សេងទៀតដែលបានចូលរួមក្នុងការលើកកម្ពស់មានតំណាងត្រីច្រើនក្នុងឆាកឧបាយទីខាងថានឹងមានទឹកភាពជាស្រ្តីហ្នឹងច្រើនហើយទឹកភាពស្រ្តីនេះយើងមើលត្រឹមតែទូលេខសម្រាប់គ្រប់គ្រាន់ហើយយើងត្រូវមើលពីគុណភាព ចូលរួមតាមទៀតតើគុណភាពនៃការចូលរួមនេះសំដៅលើថាតើពួកគាត់ទេពភាពជានារីហ្នឹងតើគាត់ឈរនៅជួររៀងរៀងពីប្រមាណបើសិនយើងលើថាអូមានទេពភាពជាស្ត្រីហ្នឹងច្រើននៅក្នុងឆាកនយោបាយប៉ុន្តែពួកគាត់ស្ថិតនៅក្នុងជួររៀងខាងក្រោមឱកាសពួកគាត់នឹងត្រូវបានគេជ្រើសរើសនោះវាតិចតួចមែនតើអញ្ចឹងតែនេះគេឲ្យយើងមើលតាមបរិមាណនៃគុណភាពនៃការចូលរួម លោកស្រីតាន់កំហេងប្រធានសមាគមយុវជនខ្មែរលើកឡើងពីស្ត្រីនិងនយោបាយតាមរបាយការណ៍នៃខាងអង្គការសិទ្ធិមនុស្សជំនួនគាត់អសង្ការសាស្ត្រាជាតាថាខាងគណៈបកនយោបាយបានបញ្ចូលជំនួនគាត់តាមស្ត្រីទៅក្នុងនយោបាយក្នុងការបោះឆ្នោតមានចំនួនកម្រិតណាស់តែប៉ុន្តែយើងធៀបទៅនឹងអាណត្តិមុនយើងមានបើសិនជាខ្ញុំចាំតំណែងហើយយើងមានពេញនៅឡើយតែហើយជាជាសកម្មភាពឬក៏ប្រហែលជាសម្បីនៅតែដកនេះដែរស្ត្រីគាត់ចូលឈ្មោះគាត់ជា
ខ្ញុំសង្កេតឃើញពីយ៉ាងបន្តិចបើសំឡេងស្ត្រីនៅក្នុងអង្គការសន្តិភាពខ្ញុំសង្កេតឃើញពីយ៉ាងបន្តិចនៅក្នុងអង្គការសង្គមសិលនៅក្នុងសហគមន៍ឲ្យឃើញមានច្រើនបាទក៏ប៉ុន្តែបើយើងក៏លើកមើលទៅលើសំឡេងស្ត្រីដែលនៅក្នុងនយោបាយយើងឃើញមានតិចដែរដោយសារតែអាចជាមកពីការគិតរបស់អ្នកនយោបាយខ្មែរយើងដែលយើងថាអត្តភាពមុនគេគឺប្រុស
chẳng lấy cái bỏ ra hai trăm ấy bằng cái trái cũng đang mà chuyên cán đã bắt đầu cái ai miền tu này kia miền tầm này chẳng phần đá ấp miền ấp này trong cá tôi cũng lại chật đòi miền cá còn sông cỏ pi cá chồ rúm ở bờ sông trái không chạm nhiều bãi lục trái chợ sụp hiếp vô thà miền cá dọc chợ tục đã pi cân nặng bạ tràn cái cá sông tê bọc nhung chụp tu tư để dùng mưa tới khơi cá ở trên miền tầm nang cân nặng bạ nhiều bãi tràn còn trong khác tham dự trong cá lưới cũng phù hợp miền cá chồ rúm trái bên tai thả ta tập hiệp này cá để cụ quật đặt tập trái này chua lịch liền phần mà nó dùng toàn bàn trong tê tài còn hạt khơi trong miền cá chắp ở rong trong cá lưới กองปูมันมีการโจมตีมันบังชาไทยเคยแต่งคณะปะจ้าคือคณะปะเด็กทำไมติดตะการหรือนั่งเคยกวาดชีวิตมีตำแหน่งบอกคุณที่จะใส่ยังมันโชว์ชมวยยังเชียงกรุงต้องท่าตามอยากไปตรงไปนี่ยังเคยในไปกับเพียรเชียร์จะใส่ยังคงฉันโยบายนี่ทางการจะใช้ไทยเชียร์ไปกับเพียรมวยแต่มีปุ่นเพียรของนายคือบรรทัดปุ่นกวาดคู่แต่ท่านในขนมจู่เลยเรียนทางตามเกจ่า ใต้ลูกใส่ตันกําแหงเมื่อเคยท้าสตรีได้ชอชั่วในขนมนโยบายกำรัดขั้วในมีนเต็กตัวในลอย ฉันก็ทำนี่อยู่อัตตอนอันเดียวกันเลยทั้งนั้นอารัฐบาลมันมีกองนโยบายและกองตัวการโจมตีถูกตลอดสตรีต้องการโจมตีทางนโยบายที่ก็สตรีต้องการก่อนหนึ่งจังแต่ถ้าแต่ละส่วนที่ยังไปแต่ละกองการหรือกองนโยบายมันจึงต้องการรัฐบาลมาอนุมัติจึงมวยนั้นสตรีต้องการด้วยก่อนสกิลเชียร์อัตเซนจึงมันไปกู้อภิวัตน์ต่างๆจุดต่างๆที่ยืนติดโจ ประเทศอเมริกาสมกรนั้นยังอัตตอนเคยอัตตอนเคยอภิวัตน์ต่างๆจุดต่างๆที่ยืนติดโจ้เรื่องต่อให้ประเทศอเมริกาสมกรนั้นยังอัตตอนเคยอัตตอนเคยอภิวัตน์ต่างๆจุดต่างๆที่ยืนติดโจ้เรื่องต่อให้ประเทศอเมริกาสมกรนั้นยังอัตตอนเคยอัตตอนเคยอภิวัตน์ต่างๆจุดต่างๆที่ยืนติดโจ้เรื่องต่อให้ประเทศอเมริกาสมกรนั้นยังอัตตอนเคยอัตตอนเคยอภิวัตน์ต่างๆจุดต่างๆที่ยืนติดโจ้เรื่องต่อให้ประเทศอเมริกาสมกรนั้นยังอัตตอนเคยอัตตอนเคยอภิวัตน์
ตอนนี้ทำไมคุณเพียบไปในสัตว์ไรได้ได้กดตะครองหมดสมัยนั้นหรือกดเมียนสุทธิน้องการฝึกอาสมัยจะไปสำเร็จแต่ตอนนี้ยังการเลือกจัดมีบุรุษแต่เพื่อกิจการมวลคนนั้นทำไปก่อนอาณาวัตถุนิสัยเกิดเกิดบุคคลนั้นบานโดยโดยสุขภาพบานไปนั้นยังการกลมกลอเลือกจัดแทนเพียบเพียบครับบานก็โดยเนี่ยคนเป็นใจมันพวกปัญหาสุดไรนี้ยังเคยท่าเวียเสียกิจการมวลสำคัญให้ก็ เกี่ยวกับการมือแต่ยืนเราแต่ยืนจะตัดงอกเงือกเกี่ยวมันอายมือรุมลงไปงานนี้ตุกอ้อยไปงานนี้แต่เราแต่ได้ลงเทวะกับกัวธาเปอร์เซนเชียสามหมวกเที่ยวเรียงบร้อนใส่กับการเมียนตุกกัดเม้นเป็นนกที่ยังเคยท่าผมเปิดยืนถั่วเข้าผมก้มหรือก็เปิดหังซากน้องครูซาจะตามบาดเจ็บเชียตามจอมดับทมนั้นอายยังการตัดทอดดันชั่นที่พวกไปงานนี้ ជាទូទៅសមភាពយេនឌ័រនៃការចូលរួមរបស់ស្ត្រីលើវិស័យផ្សេងៗជាពិសេសលើវិស័យនយោបាយគេតែងលើកឡើងពីសមត្ថភាពរបស់ស្ត្រីតែចំណុចនេះលោកស្រីចកសុភាពធ្វើការរិះគន់និងចោទជាសំណួរត្រឡប់ទៅវិញ ยื่นเจ้าเกียรติสมนุนในไปได้นอมเกียรติเกียรติของปีการเลือกกบูตำแหน่งรัฐมนตรีของชาติโยบายหรือก็ขนมที่ใช้มากกว่าเดิมในไปได้ยื่นเกียรติของปีการเลือกกบูการจูรุมาสุดได้ยื่นเลือกของปีปัญหาสมาร์ทเกียรติกับตาอีกเช่นเดิมคนไทยสมนุนได้ยื่นประตูว่าถ้าเจ้าบัตรขนมแต่ในได้ยื่นเลือกกบูได้ยื่นพิมพ์มันโจ้บร้อยนั้นตายื่นได้มีสมนุนเจ้าของปีปัญหาสมาร์ทเกียรติได้เป็นแต่นี่คือปัญหาได้ยื่น เข้าองค์การองค์ปีการเรื่องอะไรกันเดอร์ตกประกอบมูลในคำสังคมยืนจ้ะลูกชายตามกําเหงยิ่งอาชลัยทวีในจุดยืนนั้นเฮ้ยจะต้องแต่ยังมีการพิจารณาจุดหลักประการใดยังอาจจะต่างแต่ยังสุดท้ายในจุดนี้ยังมีสัตว์เป็นไปครองแต่การต่อสัตว์อัลสมาร์ทเพียงหนึ่งหนึ่งหมดแล้วแต่ยังมันขึ้นจะใช้ในขนมอ่ะนโยบายในขณะสุดที่ต้องขึ้นจะได้ชูชูโมจีประการที่ดังนั้นสุดที่ ไอ้เรื่องอัตราเรื่องอัตราตอนสุดท้ายยังมีกำลังการผลิตน้อยก็ตอนยังเคยจะได้ยังเคยจะได้ผลงานมันคงช่วงที่มันแบบไปนั่นแต่ประกอบมันเขาช่วงที่จะมาจะสุดที่นั่นยังมีกำลังไปได้ยังอัตราตอบ
ជាមួយនឹងការចង់បានរបស់ស្ត្រីទូទាំងពិភពលោកដែលក៏ចង់ឲ្យស្ត្រីភាគច្រើននឹងមានសម្លេងនៅក្នុងសភាដើម្បីធ្វើការដោះស្រាយបញ្ហាស្ត្រីខ្លួនឯងនៅក្នុងសហគមន៍ជាតិផងដែរទូទាំងណាលោកយ៉ងកំឯងក៏បានរិះគន់ដែរពីផែនការជំរុញឲ្យស្ត្រីមានសមភាពយេនឌ័រនៅក្នុងវិស័យនយោបាយដោយលោកលើកឧទាហរណ៍ពីការដាក់ស្ត្រីទៅក្នុងកិច្ចការឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ ដាក់ស្រីជាតីជននោះតែជាបញ្ហាដែរបាទអត់ឃើញមានគណៈបញ្ញោបាយណាមួយដែលមានការបញ្ញាចិត្តខ្ពស់ថាខ្លួននឹងដាក់ស្រីបានប្រមាណ 100 ហ្នឹងបាទតើខ្លួនដាក់ស្រីបានប្រមាណ 100 ឲ្យចូលឈ្មោះជាសមាជិកក្រុមប្រឹក្សាគុំសង្កាត់ហើយនៅក្នុងលំដាប់លេខចុះទៅទៀតបាទមិនគាត់ដាក់លេខម្ដងហ្នឹងបាទ នេះជារឿងមួយសំខាន់បើសិនជាមានការប្រាជ្ញាចិត្តត្រឹមត្រូវមានផែនការច្បាស់លាស់ខ្ញុំថាការស្វែងការលើកទឹកចិត្តស្រីហ្នឹងមានការកាន់តែខំប្រឹងប្រែងថែមទៀតបាទហើយបើយើងអត់មានផែនការក្នុងការដាក់ស្រីឲ្យបានប្រមាណ 100 ទេធ្វើម៉េចនៅមានផែនការដើម្បីជួយកសាងសមត្ថភាពគាត់ជួយទ្រឹងគាត់ទៅថ្ងៃអនាគតបានបាទ ទោះជាគេមិនទាន់ដឹងច្បាស់ពីស្ត្រីចូលរួមក្នុងវិស័យនយោបាយគ្រប់កម្រិតប៉ុន្មានភាគរយនៅឡើយក៏ប៉ុន្តែតាមរយៈរដ្ឋមន្ត្រីក្រសួងកិច្ចការនារីស្ត្រីបានចូលរួមក្នុងវិស័យកសិកម្ម ជាង40%វិស័យឧស្សាហកម្មជាង47%និងវិស័យសេវាកម្មកើនឡើងរហូតដល់ 35.5% ដែលការចូលរួមរបស់ស្ត្រីក្នុងវិស័យសេដ្ឋកិច្ចមានសារៈសំខាន់ណាស់សម្រាប់ប្រទេសជាតិ កម្មវិធីនេះសហការអបឋមដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជន UNRI ខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រ
ក្នុងសប្តាហ៍នេះគឺជាឱកាសនៃមហោស្រពភាពយន្តអន្តរជាតិកម្ពុជាលើកទី7រឿងកុនខ្មែរនិងបរទេសចំនួនជាង130កំពុងតែចាក់បញ្ចាំងស្ទើរគ្រប់រោងភាពយន្តនៅភ្នំពេញឆ្លៀតឱកាសនេះយើងសូមងាកមកចាប់អារម្មណ៍ពីដំណើរការផលិតខ្សែភាពយន្តខ្មែរដែលកំពុងតែដុះពន្លកក៏ប៉ុន្តែត្រូវប្រឈមមុខនឹងឧបសគ្គជាច្រើននៅក្នុងនោះវិស័យពន្ធដារក៏ជាបន្ទុកដ៏ធ្ងន់សម្រាប់ផលិតករភាពយន្តខ្មែរតែម្ដងសូមអញ្ជើញស្
ក្នុងម៉ោងមាសកាលពីចុងឆ្នាំ2016រហូតមកទល់នឹងពេលនេះវិស័យផលិតភាពយន្តខ្មែរទាំងរឿងភាគនិងរឿងដុំបានចាប់ផ្ដើមដុះពន្លកព្រោះត្រូវបានគេថតនិងផលិតតកន្ទុយគ្នារដឹកក្នុងការដាក់កំហិតឲ្យបញ្ចាំងរឿងខ្មែរសុទ្ធចន្លោះពីម៉ោង7ទៅម៉ោង9យប់ដើម្បីលើកស្ទួយកលខ្មែរហើយក៏ត្រូវបានសាទរយ៉ាងខ្លាំងពីមហាជនពិសេស ចំពោះអ្នកស្នេហាវិស័យសិល្បៈវប្បធម៌ជាតិទន្ទឹមនេះអ្នកសម្ដែងដែលកំពុងតែមានទឹកទូចស្រាប់ក៏កាន់តែត្រូវបានហើយផលិតករសមិទ្ធករកន្លះដែលស្ទើរតែបោះបង់អាជីពនិងអ្នកខ្លះដែលក្រវត់ចោលជំនាញរបស់ខ្លួនទៅហើយក៏បានងាកមកផ្ដើមការងារដែលខ្លួនស្រឡាញ់ឡើងវិញដែរក៏ប៉ុន្តែចំពោះរបត់ភ្លាមៗយ៉ាងកំហុកដូច្នេះគឺបណ្ដាលឲ្យមានបញ្ហាជាច្រើនដែលគ្មានការត្រៀមទុក បានកាត់ឡើងនិងរឹងរឹតតែបន្តធ្វើទុកបុកម្នេញចំពោះអ្នកផលិតភាពយន្តឧបសគ្គដំបូងបំផុតគឺការខ្វះធនធានមនុស្សនៅក្នុងវិស័យផលិតភាពយន្តនេះតែម្ដងរាប់តាំងពីអ្នកនិពន្ធតួសម្ដែងផលិតករអ្នកបច្ចេកទេសអ្នកថតអ្នកកាត់តនិងកម្មករកុនជាច្រើនផ្សេងទៀតជាដើមការខ្វះធនធានមនុស្សផ្នែកវិស័យភាពយន្តនេះគឺមិនមែនជារឿងចៃដន្យនោះទេព្រោះកម្ពុជាគ្មានសាលាបង្រៀនផ្នែកភាពយន្តផងនោះទន្ទឹមនេះ ចំពោះដំណើរការផលិតរឿងវិញការស្នើសុំសិទ្ធិថតការឆ្លងយោបល់ពីរឿងការពិនិត្យសាច់រឿងនិងការសុំទីតាំងថតជាដើមគឺនៅតែជាបញ្ហាដែលបង្កឲ្យមានការខាត់បង់ពេលវេលាយឺតយ៉ាវហើយពេលខ្លះគឺមិនត្រូវបានអនុញ្ញាតឲ្យថតផងក៏មានទាំងនេះគឺជាឧបសគ្គត្រួសត្រួសរបស់ផលិតករភាពយន្តខ្មែរដែលកំពុងតែប្រឈមជារៀងរាល់ថ្ងៃ បញ្ហាធំនឹងធនធ្ងរជាងនេះទៅទៀតគឺតាក់ទងទៅនឹងរឿងលុយកាក់និងពន្ធសួយសារអាករតែម្ដងគេត្រូវដឹងថាដើម្បីផលិតរឿងភាគឬរឿងដុំមួយបានផលិតករត្រូវចំណាយបង់ពន្ធកាត់ទុកជាមុនដល់ទៅ15%នៃការចំណាយសរុបចំពោះរឿងមួយ
ឧទាហរណ៍បើគេផលិតរឿងមួយអស់តម្លៃ10,000 ដុល្លារគឺត្រូវចំណាយអស់15,000 ដុល្លារស្រេចទៅហើយសម្រាប់បងពុនទុកជូនរដ្ឋឃើញថាមិនទាន់ទាំងបានផលិតកុនផងគឺត្រូវខាតទុកជាមុនជាស្រេចទៅហើយលុះដល់ពេលផលិតរឿងចប់ គឺយកទៅចាក់បញ្ចាំងនៅតាមរោងកុនរោងកុនត្រូវកាត់40%ទៅ50%នៃចំនួនអ្នកទស្សនាទៅទៀតហើយដើម្បីចាក់បញ្ចាំងឲ្យមានគេចូលមើលច្រើនគឺត្រូវជួលភ្នាក់ងារផ្សព្វផ្សាយចែកចាយអស់ទៅដល់5%ទៅទៀតលើពីនេះគេត្រូវគិតពន្ធជូនរដ្ឋម្ដងទៀតចំនួន10%ចំពោះប្រាក់ចំណេញនៃការលក់សំបុត្រ ហើយដើម្បីរឿងឲ្យកាន់តែមានអ្នកមើលទៀតនោះគេត្រូវឲ្យមានការផ្សព្វផ្សាយឲ្យបានទូលំទូលាយហើយការផ្សព្វផ្សាយឲ្យបានទូលំទូលាយនេះគឺត្រូវចាយលុយច្រើនថែមទៀតហើយបើគ្រាន់តែគិតត្រួសត្រួសគឺត្រូវចំណាយអស់ 60% ទៅ 70% បាត់ទៅហើយនៃសល់ប្រមាណ% ផ្សេងទៀតគេត្រូវទូទាត់លុយឲ្យទូសម្ដែងអ្នកនិពន្ធរឿងឬត្រូវទិញសាច់រឿងពីអ្នកដទៃរួមទាំងចំណាយទៅលើសម្ភារៈថតផ្សេងៗឬក៏ត្រូវជួលសម្ភារៈគេថត និងក៏ជួលឡានថតជាដើមនេះនៅមិនទាន់គិតគូរទៅដល់ថ្លៃបាយទឹកនិងការស្នាក់នៅតាមកន្លែងថតនានាដូចជាឈុតនិងប្លង់ថតនីមួយៗនៅតាមបណ្ដាខេត្តនោះទៀតផងជារួមផលិតករនិងសមិទ្ធករខ្មែរនៅសល់តិចតួចបំផុតនៃប្រាក់ចំណេញពីការផលិតខ្សែភាពយន្តរបស់ខ្លួនក៏ប៉ុន្តែភាគច្រើនគឺជាការប្រថុយប្រថានទៅនឹងការខាតបង់ច្រើនជាងផងក៏មានផលិតករខ្លះ បាទគ្រាន់តែគិតត្រួសត្រាសពីរឿងចំណេញនឹងរឿងខាតនេះក៏លែងចង់ផលិតទៅទៀតព្រោះថាខ្លាចស្ដារដើមវិញមិនបានទោះបីជាយ៉ាងណាក្តីគេបានឃើញហើយថានៅកាលពីចុងឆ្នាំកន្លងទៅនេះរដ្ឋាភិបាលបានប្រកាសអនុគ្រោះមិនយកពន្ធនៅក្នុងការផ្ដល់សិទ្ធិបញ្ចាំងខ្សែភាពយន្តចំនួន 15%រហូតទៅដល់ដាច់ឆ្នាំ2018ក៏ប៉ុន្តែចំនួននេះវាទំនងជាពុំទាន់គ្រប់គ្រាន់នៅទីសម្រាប់ការសម្រួលបន្ទុក ចំពោះផលិតករភាពយន្តខ្មែរដូច្នេះរដ្ឋអំណាចនិងស្ថាប័នពាក់ព័ន្ធគួរតែជួយសម្រួលដល់ផលិតករភាពយន្តរាប់តាំងពីការសំសិទ្ធថតឲ្យបានឆាប់អនុញ្ញាតឲ្យបានថតទៅតាមទីតាំងនានាឲ្យបានស្រួលនិងបន្ថយពន្ធឬលើកលែងពន្ធតាមម្ដងដើម្បីឲ្យសមស្របទៅនឹងគោលបំណងនៃការចង់ដំកើងភាពយន្តខ្មែរឲ្យពិតមែននោះ ចំពោះពុនអាកកក៏គួរតែមានករណីលើកលែងពិសេសចំពោះផលិតផលវប្បធម៌នេះផងទៀតបន្ថែមពីនេះស្របពេលទៅនឹងការបង្កើតសកលវិទ្យាល័យវិចិត្រសិល្បៈថ្មីការបង្កើតថ្នាក់បង្រៀនជំនាញផលិតភាពយន្តដែលជាសិល្បៈទី7ក៏គួរតែត្រូវបានបង្កើតឡើងដែរដើម្បីផលិតធនធានមនុស្សនៅក្នុងផ្នែកនេះឲ្យកាន់តែច្រើនឡើងមិនតែប៉ុណ្ណោះគេគួរតែមានកញ្ចប់ថវិការបស់ជាតិ ដើម្បីឲ្យផលិតករសមិទ្ធករភាពយន្តអាចស្នើសុំសម្រាប់ផលិតរឿងបានជាឧទាហរណ៍នៅបរទេសនៅក្នុងប្រទេសជឿនលឿនខាងខ្សែភាពយន្តដូចជាបារាំងជប៉ុនកូរ៉េឥណ្ឌានិងសូម្បីតែថៃជិតខាងជាដើមរដ្ឋាភិបាលនីមួយៗគឺសុទ្ធតែមានកញ្ចប់ថវិកាជាតិសម្រាប់ពលរដ្ឋរបស់ខ្លួនស្នើសុំដើម្បីផលិតរឿងកុនបើគេគិតមើលបែបម្យ៉ាងទៀត រដ្ឋអំណាចខ្មែរអាចនឹងមានវិធីសាស្ត្រផ្សព្វផ្សាយពីតំបន់ទេសចរណ៍របស់ខ្លួននិងបង្ហាញពីមុខមាត់នៃជាតិរបស់ខ្លួននៅលើឆាកជាតិនិងអន្តរជាតិតាមរយៈខ្សែភាពយន្តគឺជាការឲ្យគេជួយផ្សាយដល់ឯកទេសថ្លៃតាមរយៈឈុតឆាកនៅក្នុងខ្សែភាពយន្តនីមួយៗហេតុនេះរដ្ឋគួរតែបើកផ្លូវឲ្យបានទូលាយឲ្យផលិតករនៅក្នុងស្រុកនិងក្រុមហ៊ុនថតភាពយន្តបរទេសចូលមកថតនៅក្នុងស្រុកឲ្យបានកាន់តែច្រើនក៏ប៉ុន្តែ ការធ្វើដូច្នេះទៅបានគឺទាល់តែឧបសគ្គទាំងឡាយដែលបានរៀបរាប់មកខាងលើនេះត្រូវបានវាបំបែកជាមុនសិនជាសំណាក់ព្រឹត្តិការពិភពលោកសង្គ្រាមវាយប្រហារគ្នាដោយពាក្យសម្ដីរវាងប្រទេសអាល្លឺម៉ង់និងប្រទេសទូគីកំពុងតែបន្តមានយ៉ាងកក្រើកក្រេងបន្ទាប់ពីបានចោទប្រទេសអាល្លឺម៉ង់ជាប្រទេសដែលបានផ្ដល់ជំរុកឲ្យពួកភេរវជនរួចមកលោកប្រធានាធិបតីទូគីអេដូកាន់បានដំឡើងសម្លេងមួយកម្រិតទៀតដោយចោទអាល្លឺម៉ង់ពីបទបានប
ឬក៏ការបោះឆ្នោតដែលមានសមាជិកច្រើនជាងគេបានឡើងតាមតឹងដល់ម្លឹងសមាជិកស្ដាប់ការអត្ថាធិប្បាយរបស់បូលីនដាវីត ផ្អែមល្ហែមក៏មានជូរចត់ក៏មានដែរនៅក្នុងទំនាក់ទំនងរវាងអាឡម៉ង់និងទួរគី
តែគេសង្កេតឃើញថាក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះសង្គ្រាមពាក្យសម្ដីចោតគ្នានឹងនាមដើមដាក់គ្នាទៅវិញទៅមកបានកើតមានជាចំហយ៉ាងផុសផុលពិសេសពីខាងតូគីបន្ទាប់ពីបានចោតអាឡឺម៉ង់ពីបតបានផ្ដល់ជំរកឲ្យពួកភេរវជនមកបរោះខាងតូគីលោកប្រធានអ្នកតំណាងអេកដូហ្គានបានចង្អុលចំមុខអាឡឺម៉ង់ពីបតបន្តអនុវត្តរបបណាស៊ី ខ្ញុំគិតថាអស់របបណាស៊ីហើយនៅអាឡឺម៉ង់តែគួរឲ្យស្ដាយការអនុវត្តរបបមួយនេះនៅមានបន្តនេះជាការថ្លែងដោយកំហឹងរបស់លោកអាដូហ្គាននាថ្ងៃអាទិត្យទី6មីនាជាប្រតិកម្មតវិញភ្លាមៗនៅថ្ងៃច័ន្ទទី6មីនាលោកស្រីនាយករដ្ឋមន្ត្រីអាឡឺម៉ង់អង់ហ្គាឡាមែកែលបានចាប់ទុកសម្ដីរបស់លោកអាដូហ្គានថាជារឿងមិនអាចទទួលយកបានទេព្រមទាំងអំពាវនាវទួរគីឲ្យទប់កំហឹង នឹងរាសាភាពស្ងប់ស្ងាត់សូមជម្រាបជូនថាកំហឹងរបស់លោកអាដូហ្គានប្រឆាំងអាឡឺម៉ង់បានកើតមានឡើងបន្ទាប់ពីរដ្ឋអំណាចអាឡឺម៉ង់បានសម្រេចលុបចោលគម្រោងរៀបចំអង្គមីទិញក្នុងទឹកដីអាឡឺម៉ង់ពីសំណាក់រដ្ឋមន្ត្រីទួរគីចំនួន2រូបជាមួយបរតទួរគីរស់នៅក្នុងប្រទេសអាឡឺម៉ង់គោលដៅនៃអង្គមីទិញគឺនិយាយបញ្ចុះបញ្ចូលបរតទួរគីនៅទីនោះ ឲ្យបោះឆ្នោតគាំទ្រច្បាប់រដ្ឋធម្មនុញ្ញថ្មីនៅទួគីដែលសម្ដៅពង្រឹងនិងពង្រីកអំណាចលោកអាដូហ្គានគួររំលឹកជូនថាទួគីនឹងរៀបចំបោះឆ្នោតប្រជាមតិស្ដីពីច្បាប់រដ្ឋធម្មនុញ្ញថ្មីនៅជាងមួយខែខាងមុខនិងដែលលទ្ធផលស្ទង់មតិចុងក្រោយឲ្យដឹងថាសំឡេងប្រឆាំងកំពុងលើសសំឡេងគាំទ្រតែតួច ដូច្នេះវាជារឿងមួយធម្មតាទេដែលលោកអាដូហ្គានបារម្ភខ្លាំងនិងបានប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីឲ្យច្បាប់រដ្ឋធម្មនុញ្ញថ្មីទទួលបានការគ្រប់គ្រងច្រើនពីបុរាណតូគីចំណែកជំរើសរបស់លោកអាដូហ្គានក្នុងការបញ្ជូនរដ្ឋមន្ត្រីរបស់ខ្លួនឲ្យទៅឃោសនាក្នុងទឹកដីអាឡឺម៉ង់ក៏មិនមែនជាជំរើសចៃដន្យដែរព្រោះមានបុរាណតូគីប្រមាណជា1.5លានអ្នកកំពុងរស់នៅទីនោះនិងដែលភាគច្រើន ជាសកម្មជនគាំទ្រលោកអាដូហ្គានយ៉ាងណាក៏ដោយរឿងរ៉ាវថ្មីមួយនេះគ្រាន់តែជាការយកប្រេងចាក់លើពំនូកភ្លើងដែលកំពុងឆាបឆេះស្រាប់ប៉ុណ្ណោះព្រោះទំនាក់ទំនងរវាងទីក្រុងបេឡាំងនិងអង្ការ៉ាធ្លាប់បានបំពុលដោយរឿងពីទៀតរួចទៅហើយនាពេលថ្មីៗកន្លងមកទីមួយការដែលរដ្ឋអំណាចទួរគីបានចាប់អ្នកកសែតជនជាតិអាឡឺម៉ង់ដើមកំណើតទួរគីម្នាក់ញាត់គុកនិងទីពីរការដែលសភាអាឡឺម៉ង់បានបោះឆ្នោតអនុម័តលើសេចក្តីសម្
ដែលបានស៊ីជំរឿមបន្តិចទៅឃើញថាទូគីបានក្តៅក្រហាយនឹងសារភាពអឺរ៉ុបដែលបានលូកលាន់ក្នុងកិច្ចការផ្ទៃក្នុងរបស់ទូគីពិសេសតាំងពីក្រោយរដ្ឋប្រហារយោធាទម្លាក់លោកអាដូហ្គានមិនបានសម្រេចកាលពីថ្ងៃទី15កក្កដាឆ្នាំ2016 អឺរ៉ុបមិនញញើតនឹងផ្ដន់ទៀតទោះលោកអាដូហ្គានពីបទបានប្រើកណ្ដាប់ដៃដែកជំរះបញ្ជីលុយជនណាដែលជាប់សង្ស័យក្នុងរឿងរដ្ឋប្រហារមិនបានសម្រេចនោះទីក្រុងអង្ការ៉ាបានចោទទីក្រុងបាក់ឡង់ពីបទបានផ្ដល់ជំរកឲ្យក្រុមមន្ត្រីស៊ីវិលនិងយោធាទួគីដែលជាប់ចោទក្នុងរឿងរៀបចំរដ្ឋប្រហារទម្លាក់លោកអាដូហ្គានមិនបានជោគជ័យ ទោះជាយ៉ាងនេះក្តីគេសង្កេតឃើញជារួមថាប្រតិកម្មរបស់អាល្លឺម៉ង់ឆ្លើយតបនឹងកំហឹងឆេវឆាវរបស់លោកអែដូហ្គានពីនេះនៅមានកម្រិតមានការថ្លឹងថ្លែងនិងមានលក្ខណៈផ្លូវទូតនេះក៏ដោយសារថាអាល្លឺម៉ង់មិនចង់ផ្ដាច់ទំនាក់ទំនងដាច់ភឹងជាមួយទួរគីហើយក៏មិនចង់បញ្ចេះឲ្យមានកំហឹងពីសហគមន៍ទួរគីក្នុងទឹកដីអាល្លឺម៉ង់ដែរម្យ៉ាងទៀតក្រោមភ្នែករបស់អាល្លឺម៉ង់ក៏ដូចជាអឺរ៉ុប ទូគីដែលជាសមាជិករបស់អង្គការអូតង់និងជាដៃគូបានដើរតួនាទីសំខាន់ណាស់ក្នុងការចូលរួមកាត់បន្ថយចំនួនអ្នកសុំសិទ្ធិជ្រកកោនលើទឹកដីអឺរ៉ុបទេសនាសារព័ត៌មាននៅក្នុងនេតិទេសនាសារព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់វ៉ាសំណាប់សូមអញ្ជើញស្ដាប់កសែតខ្មែរដែលចេញផ្សាយនៅថ្ងៃនេះស្ទើរតែទាំងអស់បានចុះផ្សាយពីប្រធានរឿងនយោបាយនិងសំណុំរឿងនៅក្នុងតុលាការកម្ពុជាផ្ដើមចេញពីកសែតភ្នំពេញប៉ុស្តិ៍កសែ
បន្ទាប់មកសាច់នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងជាប្រធានគណៈបកប្រជាជនកម្ពុជាកាលពីម្សិលមិញបានបន្តវិប្រហាដោយពាក្យសម្ដីនិងបន្តបញ្ចេញខ្សែអត្តសម្លេងយ៉ាងឡើងកម្ដៅទៅលើមេដឹកនាំគណៈបកសង្គ្រោះជាតិដែលមន្ត្រីជាន់ខ្ពស់នៃថ្នាក់ដឹកនាំគណៈបកនីមួយៗបានសន្ទនាជាមួយលោកកន្លងមករាល់បញ្ហាផ្ទៃក្នុងរបស់គណៈបកមួយនេះជាពិសេសគឺសារនយោបាយដែលបានសម្រេចដោយសមាជិកកាលពីដើមខែនេះថាលោកមេឃុំប
ជាប់ជាមួយនឹងរូបភាពរបស់លោកកឹមសុខដែលស្ថិតនៅក្នុងសម្ដីបំពាក់ជីនេតូហើយត្រូវបានសមត្ថកិច្ចរុញបញ្ចូលរថយន្តនោះកសែតបានសរសេរថាអ្នកវិភាគនយោបាយរូបនេះដែលត្រូវបានឃុំខ្លួនតាមបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពាក់ព័ន្ធពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋនោះបានស្នើទៅលោកនាយករដ្ឋមន្ត្រីឲ្យបញ្ឈប់បញ្ជូនមនុស្សទៅបញ្ចុះបញ្ចូលរូបលោកនៅក្នុងពន្ធនាគារនិងគម្រា
ដែលបានបញ្ជាក់ចំហថាលោកនឹងមិនធ្វើតាមការគម្រាមនេះឡើយខណៈដែលស្លាអ៊ូថូបានសម្រេចដំកល់សារក្រុមឃុំខ្លួនរបស់តុលាការក្រុងភ្នំពេញដកដាល តែតងតនឹងប្រធានរឿងនេះព្រមទាំងពោះបានស្រង់សម្ដីលោកទីតិចវេជវិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយបានចាត់ទុកការថ្លៃរបស់លោកកឹមសុខនេះថាជាការមូលបង្កាច់និងទម្លាក់កំហុសមកលើកូនក្រេះរបស់លោកលោកថារហូតមកទល់ពេលនេះគឺអត់មានការបញ្ជូនមនុស្សទៅបញ្ចុះបញ្ចូលទេនេះគឺជាការបង្កបញ្ហាទម្លាក់កំហុសទៀតទោះបីជាគាត់នៅក្នុងពន្ធនាគារគាត់ឆ្លៀតមកបង្កបញ្ហាចោទប្រកាន់ទម្លាក់កំហុសអ្វីផ្សេងទៀតឥឡូវចង់បង្កើ
ដែលលោកសេនាធិការលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនចាំបាច់បញ្ជូនមនុស្សទៅបញ្ចុះបញ្ចូលវាគ្មានប្រយោជន៍អ្វីទេ ផ្ទុយពីកាសែតភ្នំពេញប៉ុស្តិ៍កាសែតភាសាអង់គ្លេស The Cambodia Daily វិញបានដាក់ចំណងជើងរឿងនយោបាយនៅថ្ងៃនេះថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាលោកគឺជាអ្នកលើកបន្ទប់លោកកឹមសុខាឲ្យធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិ បើតាមដែលខេមបូឌៀដេលីដែលបានចុះផ្សាយដោយដកស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងដោយវាប្រហារយ៉ាងពេញទំហឹងទៅលើគណៈបកប្រឆាំងកាលពីថ្ងៃម្សិលមិញដោយអះអាងថាលោកគឺជាអ្នកលើកបន្ទប់លោកកឹមសុខាឲ្យធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិដោយប្រមាថបញ្ចេញសេចក្តីលំអិតបន្ថែមទៀតស្ដីពីការទំនាក់ទំនងរបស់លោកជាមួយនឹងលោកកឹមសុខាឲ្យបានរិះគន់លោកសំសារីឪពុករបស់លោកសំរង្ស៊ីអតីតប្រធ
នឹងផ្សាយព័ត៌មានមិនពិតរបស់គណៈបកកណ្ដាលអំណាចនេះគឺការឡើងអបដោយការលៀនលែងពីដំណែងរបស់មេដឹកនាំគណៈបកប្រឆាំងផ្នែកខេត្តម្នាក់កាលពីថ្ងៃម្សិលមិញដែលបានបន្តតាមការអះអាងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាលោកកឹមសុខាបានធ្វើតាមការបង្គាប់របស់លោកហ៊ុនសែន ចំណែកកសែតរស្មីកម្ពុជាដែលជាកសែតមាននិន្នាការទៅរករដ្ឋាភិបាលបានដាក់ចំណងជើងរឿងធំៗនៅលើទំព័រមុខរបស់ខ្លួននៅថ្ងៃនេះថាបន្ទាប់ពីបានបែកធ្លាយសម្លេងមន្ត្រីជាន់ខ្ពស់បកសង្គ្រោះជាតិក៏ប្រជុំដើម្បីស្ដាប់លោកកឹមសុខាបកស្រាយ បើតាមកសែតនេះបើគ្មានការប្រែប្រួលទេគណៈបកសង្គ្រោះជាតិនិងក៏ប្រជុំក្រុមដំណើររដ្ឋបាលខ្លួននៅព្រឹកថ្ងៃទី7មីនានេះដើម្បីជជែកលើបញ្ហាសម្លេងសន្តិភាពរវាងលោកកឹមសុខាប្រធានគណៈបកជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលអាចនៅក្នុងទំព័រវេទិកាស្មេរបស់រដ្ឋស្មីកម្ពុជាវិញបានចុះផ្សាយថាសេណារីយ៉ូលោកសំរែងស៊ីខ្ទាតចេញពីប្រធានបកដាក់លោកកឹមសុខាទាំងមិនដឹងថាជាអាយ៉ងរបស់សម្ដេចនាយក តើតោងតឹងប្រធានរឿងនយោបាយនេះដែរកសែតកម្ពុជាថ្មីដែលជាកសែតមាននានាការគ្រប់គ្រងរដ្ឋាភិបាលមួយទៀតក៏បានឡើងចំណងជើងធំធំនៅលើទំព័រមុខនៅថ្ងៃនេះថាសម្ដេចតេជោហ៊ុនសែនព្រមមានទំនាយនៅកិច្ចសន្ទនាទាំងអស់ជាមួយនឹងមេដឹកនាំបកប្រឆាំងខណៈដែលកសែតខ្មែរថាមជាកសែតពីភាសាក៏បានដាក់ចំណងជើងរឿងនយោបាយនៅថ្ងៃនេះថាលោកហ៊ុនសែនព្រមមានមន្ត្រី NGO កុំឲ្យលុកលាន់វិភាករឿងនយោបាយ ព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFI លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ 1 ម៉ោងរបស់ជាងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 2:30នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិ សូមអរគុណរ៉ូសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ FV សូមអរគុណសូមជម្រាបលា